បាទស្វាគមន៍ប្រិយមិត្តអរគុណមកកាន់ Channel Cambodia Freedom របស់ខ្ញុំមកថ្ងៃនេះនៅវេលាមកជួបគ្នាសាជាថ្មីទៀតហើយខ្ញុំបាននឹងធ្វើការលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអរគុណបានស្ដាប់និងទស្សនាផងដែរតែព័ត៌មាននេះគឺជាការដកស្រង់អត្ថបទនៅក្នុងស្រុកបាទដែលមានចំណងជើងថាបាទគាំទ្រសារមួយអ្នកជំនាញអរិយធម៌ខ្មែរស្នើឲ្យរដ្ឋាភិបាលចុះបញ្ជីប្រណាំងទូកងជាសម្បត្តិបេតិកភណ្ឌពិភពលោកបាទតាក់ទងជាមួយនឹងបាទអ្នកជំនាញបាទខាងអរិយធម៌ខ្មែរនោះបានធ្វើការស្នើសុំរដ្ឋាភិបាលដើម្បីចុះបញ្ជីបាទការប្រណាំងទូកងជាសម្បត្តិបេតិកភណ្ឌពិភពលោកផងដែរបានមុននឹងឈានទៅដល់នៃព័ត៌មានទាំងស្រុងសូមពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាជួយចុច Share ម្នាក់មួយ Subscribe ឬពាក្យជឿនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗប្រចាំថ្ងៃផងដែរសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះលោករដ្ឋសំណាក់អ្នកជំនាញអរិយធម៌ខ្មែរបានលើកឡើងថាប្រសិនបើរដ្ឋាភិបាលជាពិសេសតាមរយៈក្រសួងពាក់ព័ន្ធរៀបចំចុះបញ្ជីប្រណាំងទូកងធ្វើជាសម្បត្តិបេតិកភណ្ឌពិភពលោកគឺជារឿងដែលល្អប្រសើរបំផុតព្រោះវាជាមោទនភាពជាតិទូបងសម្បត្តិទាំងមូលក្នុងកិច្ចសម្ភាសជាមួយអង្គភាពព័ត៌មាន Free New លោករដ្ឋសំណាប់សំទុលោករដ្ឋសំដាប់បានអះអាងថាការចុះបញ្ជីប្រណាំងទូកងជាសម្បត្តិបេតិកភណ្ឌពិភពលោកនឹងធ្វើឲ្យពិភពលោកឃើញថាខ្មែរយើងគឺជាអាណាចក្រមួយដែលចេះប្រើប្រាស់ទូកមានភាពអស្ចារ្យណាស់កាលពីសម័យបុព្វបកាអសំណោះកាលពីសម័យបុព្វកាលទូកងត្រូវបានគេប្រើប្រាស់ធ្វើចម្បាំងហើយខ្មែរគឺជាអតីតអាណាចក្រដែលពូកែធ្វើចម្បាំងខាងផ្លូវទឹកដូចជាប្រទេសមហាអំណាចសប្តាហ៍ថ្ងៃនេះអ្នកជំនាញអរិយធម៌ខ្មែរដែលបានបញ្ជាក់ថាខ្ញុំគិតថាបើស្នើរដ្ឋាភិបាលឬក្រសួងដែលពាក់ព័ន្ធទៅនឹងវប្បធម៌រៀបចំពិធីបុណ្យអំទូកក្នុងអំទូកទៅក្នុងបេតិកភណ្ឌពិភពលោកវាជាមោទនភាពជាតិជាងមោទនភាពត្រង់ណាគឺចង់បង្ហាញឲ្យពិភពលោកឃើញថាខ្មែរយើងគឺជាអាណាចក្រមួយដែលចេះប្រើប្រាស់ទូកសម័យនោះមានភាពអស្ចារ្យណាស់ពីមុនគេប្រើក្នុងសឹកសង្គ្រាមលោករដ្ឋសំដាប់បានបន្តថាឥឡូវនេះទូកលែងប្រើប្រាស់សឹកសង្គ្រាមហើយគឺគេយកមកប្រើជាប្រពៃណីទំនៀមទម្លាប់បើនិយាយពីទូកខ្មែរទៀតស្ដោកនៅសង្គ្រាមបព្វកាលវាមានលក្ខណៈពិសេសជាងទូកនៃសម្ទេសដតីពិសេសត្រង់គេថាមិនប្រើប្រាស់ធម្មតាមិនអាចយកទូកនោះទៅដឹកភ្ញៀវរកស៊ីបានទេគឺទុកចំបាំងបន្ទាប់មកគេយកទៅទុកមានក្បួនខ្នាតត្រឹមត្រូវឲ្យបានបាទឡោះមិនឲ្យអ្នកណាប៉ះពាល់អ្វីព្រោះទុកចំបាំងទុកសឹកមានដំណំច្បាស់ណាស់លោកបញ្ជាក់ទៀតថាទូកខ្មែរមានអាយុកាលរាប់ពាន់ឆ្នាំយើងត្រូវបង្ហាញដល់អន្តរជាតិឲ្យគេសរសើរថាខ្មែរពីដើមមិនធម្មតាទេចាក់តង់ជាមួយបានទូកងបាទដែលបង្ហាញអំពីបានអាយុកាលគឺមានរាប់ពាន់ឆ្នាំមកហើយចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា